បានជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះ BT ពី Channel YouTube BT នៅមករាវីដេអូនេះយើងទៅត្រឡប់មកពីមុខទឹកមើលផ្កាថ្មនៅខាងដើមកោះឥឡូវនេះយើងត្រឡប់មកភោជនីយដ្ឋានវិញដើម្បីរៀបចំញ៉ាំអាហារថ្ងៃត្រង់បាទអាហារថ្ងៃត្រង់យើងនេះនៅចំកណ្ដាលកោះនៅភោជនីយដ្ឋាន Mafiya បាទនេះគឺនៅក្នុងភោជនីយដ្ឋាន Mafiya នៅឆ្នេរកោះ Thansour ហើយគេរៀបចំអាហារមិនមែននៅក្នុងហាងទេគឺនៅខាងក្រៅនេះបាទនៅកន្លែងក្រោមដើមដូងនេះគេរៀបតុឲ្យយើង5តុបាទសម្រាប់ញ៉ាំអាហារថ្ងៃត្រង់ពួកគ្នាយើងច្រើនអញ្ចឹងគេអត់ចង់ឲ្យលោកឡំជាមួយនឹងភ្ញៀវដទៃបាទពួកយើងមកជាលក្ខណៈតួជាមួយក្រុមហ៊ុនទេសចរព្រៃភ្នំបាទ Forest Tour ដែលមាន Tour Leader ឈ្មោះចម្រុងបាទគេរៀបចំអាហារថ្ងៃត្រង់នៅទីនេះសម្រាប់យើងជាពិសេសបាទហើយអាហារថ្ងៃត្រង់នេះរួមបញ្ចូលនៅក្នុងកញ្ចប់តួថ្ងៃនេះគឺយើងមានចំណាយទេព្រោះយើងបានទិញតួមកដើម្បីដើរលេងនៅកោះ Thansour នេះបាទឥឡូវនេះអ្នកទាំងអស់គ្នាកំពុងតែអង្គុយលេងបន្តិចព្រោះយើងទិញត្រឡប់មកពីមួយទឹកមើលផ្កាថ្មឥឡូវនេះជួបជាមួយនឹងចម្រុងបន្តិចគាត់ជា Tour Leader នៃដំណើរកម្សាន្តនេះមួយមើលផ្កាថ្មរួចហើយមានការទៅអត់ខ្លាំងអញ្ចឹងយើងបញ្ចូលតាមប្រព័ន្ធទាំងអស់គ្នាក្នុងខេត្តតង់នេះញ៉ាំអាហារពេលទាំងអស់គ្នានៅក្នុង Resort Mafiya 2នៅក្នុងកោះ Thansour ខ្ញុំមកអង្គុយនៅដែរចាយឡងមកនេះតើណោះនេះតើខ្ញុំជឿថាមានពលអូពេលនេះទៅមែនមកចាំមកទៅមួយអូណាដាក់បើទៅដែរខ្ញុំដល់ទៀតចេញបោះសុំបាច់ប្លុកតាកាច់ញ៉ាំលើមួយមានអ្នកអង្គុយនៅនេះបងអង្គុយទៅមកទៀតដែរចំណាក់មកបាទអាហារថ្ងៃត្រង់យើងថ្ងៃនេះមានម្ហូប6មុខបាទមានឆាគ្រឿងសមុទ្រមានមឹកនិងបង្គាបាទចៀនជូនត្រីសមុទ្របាទឆាបន្លែសុទ្ធឆាសាច់មាន់និងឆាឡុកឡាក់សាច់គោជាមួយនឹងស៊ុបបាទស៊ុបต้มយ៉ាំបាទស៊ុបឆ្នាំងភ្លើងបាទឥឡូវនេះយើងមានម្ហូបគ្រប់គ្រាន់ហើយយើងចាប់ផ្ដើមញ៉ាំអាហារថ្ងៃត្រង់គេអនឡាញគេអនឡាញដាក់ទៅវាអត់ទេបានអត់អាចទៅឡើងអត់ទៅយើងទៅទៅបាញ់មែនទេញ៉ាំបាយញ៉ាំបាយញ៉ាំបាយខ្ញុំមកតាមញ៉ាំខ្ញុំមកចាំរហូតទេ
យើងសុំផ្សេងគ្រប់ណាស់ដល់ហើយតែអត់ច្បាស់យ៉ាងណាតែសម្រាប់អនឡាញគ្នាយើងមានអនឡាញ ค
បាទអាហារថ្ងៃត្រង់យើងបានបញ្ចប់ហើយឥឡូវនេះយើងកំពុងតែអង្គុយសម្រាកលេងបន្តិចនិងរៀបចំអីវ៉ាន់ដើម្បីឡើងជិះទូកពីកោះឋានសួគ៌ត្រឡប់ទៅកាន់ឆ្នេរខេត្តព្រះសីហនុវិញដើម្បីត្រឡប់ទៅភ្នំពេញវិញបាទសូមអរគុណ